សាយ័ន្តសុស្ដីទស្សនិកជននិងប្រិយមិត្តសាព័ត៌មាននគរត្រាហ្គនជាទីមេត្រីថ្ងៃនេះថ្ងៃសុក្រ11កើតខែភទ្របទឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី13ខែកញ្ញាឆ្នាំ2024ខ្ញុំបាទពិសិដ្ឋសូមជួបមេតការព័ត៌មានដូចតទៅព័ត៌មានជាតិរយៈពេលមួយសប្តាហ៍មន្ត្រីបានផ្ដល់អត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរជាង 9,000 សន្លឹកជូនប្រជាពលរដ្ឋដោយឥតគិតថ្លៃនៅទូទាំងប្រទេសកិច្ចប្រជុំពិភាក្សាកំណត់ប្រាក់ឈ្នួលអបបរមាសម្រាប់ឆ្នាំ2025តំណាងគណៈកម្មការនយោជិតស្នើតួលេខ3ផ្សេងគ្នារីឯភាគីនយោជកស្នើរក្សាតួលេខ2ដុល្លារដដែលអភិបាលខេត្តស្ទឹងត្រែងបានទទួលជួបសំណេះសំណាលនិងចុះហត្ថលេខាអនុសារណៈជាមួយលោកអគ្គនាយកប្រិសណីកម្ពុជាលើសេវាចាយបញ្ញាដល់គោដៅចុងក្រោយព័ត៌មានអន្តរជាតិព្យុះទីហ្វុងប៊ីប៊ីនកាអាចបោកបក់ចូលដីគោកនៅប្រទេសចិនជាលើកទី1ដែលកូរ៉េខាងជើងបញ្ចេញរូបភាពរងចាក់ចម្រាញ់សារធាតុអ៊ុយរ៉ាញ៉ូមផលិតផលថ្មីឈុតយិនសិនជីងជួររួមជាមួយឈុតស្គីនខែរបស់ក្រុមហ៊ុន Lavie Cosmetic Co Ltd បច្ចេកទេសថ្មីពីប្រទេសកូរ៉េសម្រាប់ព្យាបាលមុខជាំជួយឲ្យផ្ទៃមុខពីស្រអាប់ឡើងពណ៌ស៊ីជម្ពូប្រសិទ្ធភាពតាំងពីប្រើលើកដំបូងចង់បានភាពស្រស់ស្អាតកុំភ្លេចជាមួយក្រុមហ៊ុន Lavie និងធ្វើឲ្យលោកអ្នកស្អាតជានិរន្តរ៍ទូរស័ព្ទលេខ0744740079666869ព័ត៌មានជាតិរយៈពេលមួយសប្តាហ៍មន្ត្រីបានផ្ដល់អត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរជាង 9,000 សន្លឹកជូនប្រជាពលរដ្ឋដោយឥតគិតថ្លៃនៅទូទាំងប្រទេសអញ្ញាធមមានសមត្ថកិច្ចក្របខ័ណ្ឌក្រសួងមហាផ្ទៃបានផ្ដល់អត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរសរុបចំនួន 9,570 សន្លឹកជូនប្រជាពលរដ្ឋដោយឥតគិតថ្លៃនៅទូទាំងប្រទេសរយៈពេលមួយសប្តាហ៍ចាប់ពីថ្ងៃទី1ដល់ថ្ងៃទី7ខែកញ្ញាឆ្នាំ2024កន្លងទៅនេះបើយោងតាមបណ្ឌិតទូចសុខៈអ្នកនាំពាក្យរងក្រសួងមហាផ្ទៃបណ្ឌិតទូចសុខៈបានឲ្យដឹងថាការផ្ដល់អត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរនេះត្រូវបានធ្វើឡើងយ៉ាងសកម្មជាប្រចាំថ្ងៃបន្ទាប់ពីប្រជាពលរដ្ឋខ្មែរបានដាក់ពាក្យបំពេញបែបបទនិងឯកសារត្រឹមត្រូវគ្រប់គ្រាន់មកកាន់មន្ត្រីអត្តសញ្ញាណកម្មទូទាំងប្រទេសជាក់ស្ដែងរយៈពេល7ថ្ងៃកន្លងទៅមន្ត្រីអត្តសញ្ញាណកម្មទូទាំងប្រទេសបានប្រើប្រាស់វិធីសាស្ត្រអចលត់និងតាមរថយន្តចល័តសម្រាប់ការផ្ដល់សេវាអត្តសញ្ញាណប័ណ្ណជូនប្រជាពលរដ្ឋចំនួនជាង 9,000 សន្លឹកដែលបង្កលក្ខណៈងាយស្រួលនិងឆាប់រហ័សដើម្បីប្រជាពលរដ្ឋយកទៅប្រើប្រាស់បំពេញសំណុំឯកសារផ្សេងៗតាមផ្លូវច្បាប់ក្រៅពីការងារផ្ដល់អត្តសញ្ញាណប័ណ្ណអ្នកនាំពាក្យរងក្រសួងមហាផ្ទៃបានឲ្យដឹងបន្ថែមថាមួយសប្តាហ៍មកនេះអាជ្ញាធរមានសមត្ថកិច្ចគ្រប់ខណ្ឌក្រសួងមហាផ្ទៃទូទាំងប្រទេសបានចាប់កម្រិតក្រសួងមហាផ្ទៃរហូតដល់ប៉ុស្តិ៍នគរបាលរដ្ឋបាលតាមមូលដ្ឋានបានផ្ដល់សេវាអត្តសញ្ញាណកម្មជាង 20,000 សន្លឹកទៀតជូនប្រជាពលរដ្ឋជាប្រចាំប្រកបដោយភាពកក់ក្ដៅក្នុងនោះរួមមានសេវាលិខិតឆ្លងដែនបានចំនួនសរុប 5,786 លិខិតសៀវភៅស្នាក់នៅចំនួនសរុប 2,326 ក្បាលសៀវភៅគ្រួសារចំនួនសរុប 1,857 ក្បាលនិងលិខិតធ្វើដំណើរមានចំនួនសរុប 1,411 លិខិតចំពោះការងារផ្ដល់អត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរនេះលោកអភិសន្តិបណ្ឌិតសុសុខាឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃ
ីធ្លាប់បានដាក់គោលដៅណែនាំឲ្យអគ្គនាយកដ្ឋានអត្តសញ្ញាណកម្មសិក្សាតាមបណ្ដាច្រកចេញចូលតែមួយសម្ដៅជំរុញការផ្ដល់សេវាធ្វើអត្តសញ្ញាណប័ណ្ណជូនប្រជាពលរដ្ឋឲ្យបានឆាប់រហ័សជាពិសេសពិនិត្យលទ្ធភាពធ្វើអ្វីបន្ថែមទៀតលើសពីអ្វីដែលកំពុងធ្វើដើម្បីពង្រឹងគុណភាពផ្ដល់សេវាជូនប្រជាពលរដ្ឋកាលពីខែកញ្ញាឆ្នាំ2023កន្លងទៅលោកអភិសិទ្ធិបណ្ឌិតសសុខាបានមានប្រសាសន៍ថាតើយើងអាចធ្វើអីលើសពីនឹងបន្ថែមដើម្បីពង្រឹងគុណភាពផ្ដល់សេវាកម្មមួយដែលមានទំនុកចិត្តពីប្រជាពលរដ្ឋក្នុងនីតិកាលទី7នេះខ្ញុំចង់ដាក់គោលដៅមួយគឺផ្ដល់ភាពកក់ក្ដៅដល់ប្រជាពលរដ្ឋពាក្យនេះអាចពិបាកនឹងធ្វើតែបើយើងមានឆន្ទៈដូចគ្នាយើងអាចធ្វើបានអរិកាពីខ្ញុំបាទសុផាទុកចិត្តគូហ្វី NT មានលក់អាហារសម្រន់និងភេសជ្ជៈជាច្រើនមុខក្នុងការផ្ដល់ជូននៅសេវាកម្មជូនអតិថិជនដ៏ល្អជាមួយរសជាតិកាហ្វេនិងអាហារដ៏ឈ្ងុយឆ្ងាញ់ធ្វើឲ្យស្រស់ស្រាយពេញមួយថ្ងៃហាងទុកចិត្តគូហ្វី NT យើងខ្ញុំចាប់បើកពីម៉ោង7ព្រឹកដល់ម៉ោង7យប់រៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍សូមទំនាក់ទំនងលេខទូរស័ព្ទ093 597 168ព័ត៌មានកិច្ចប្រជុំពិភាក្សាកំណត់ប្រាក់ឈ្នួលអបបរមាសម្រាប់ឆ្នាំ2025តំណាងគណៈកម្មការនយោបាយចិត្តស្នើទូលេខ3ផ្សេងគ្នារីឯភិគីនយោជកស្នើរក្សាទូលេខ2ដុល្លារដដែលក្រុមប្រឹក្សាជាតិប្រាក់ឈ្នួលអបបរមាបានបន្តកិច្ចប្រជុំត្រីភិគីរបស់ខ្លួនដើម្បីបន្តពិភាក្សាកំណត់ប្រាក់ឈ្នួលអបបរមាផ្នែកវិញ្ញាបនភ័ណ្ឌកាដេផលិតស្បែកជើងនិងផលិតផលធ្វើដំណើរនឹងកាបូបសម្រាប់ឆ្នាំ2025កិច្ចត្រឹមថ្ងៃទី14ខែកញ្ញាឆ្នាំ2024នេះកិច្ចប្រជុំពិភាក្សាចរចាកំណត់ប្រាក់ឈ្នួលអបបរមាសរុបមានចំនួន11លើករួមមានកិច្ចប្រជុំត្រីភិគីចំនួន4លើកកិច្ចប្រជុំផ្ទៃក្នុងរបស់តំណាងភិគីកម្មករនយោជិតចំនួន4លើកនិងតំណាងភិគីនយោជកចំនួន3លើកភិគីទាំងពីរបានបន្តពន្យល់គ្នាទៅវិញទៅមកនៅគោលជំហររបស់ខ្លួនប្រកបដោយវិជ្ជាជីវៈនិងភាពចាស់ទុំហើយជាមួយគ្នានេះតំណាងភិគីរាជរដ្ឋាភិបាលបានបន្តសម្របសម្រួលនិងផ្ដល់នូវការពន្យល់បន្ថែមពាក់ព័ន្ធនឹងលក្ខណៈវិនិច្ឆ័យបែបសង្គមនិងសេដ្ឋកិច្ចជូនតំណាងភិគីកម្មករនយោជិតនិងតំណាងភិគីនយោជកផងដែរជាលទ្ធផលតំណាងភិគីកម្មករនយោជិតបានស្នើទូលេខកំណើនរបស់ខ្លួនចំនួន3ផ្សេងគ្នាគឺទូលេខកំណើន6ដុល្លារអាមេរិក7ដុល្លារអាមេរិកនិង10ដុល្លារអាមេរិកបើទូលេខបច្ចុប្បន្ន204ដុល្លារអាមេរិកព្រមទាំងភ្ជាប់ជូនសំណើចំនួន7ចំណុចជូនក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈក៏ដូចជារាជរដ្ឋាភិបាលដើម្បីពិចារណាដោះស្រាយដោយឡែកតំណាងភិគីនយោជកបានស្នើទូលេខកំណើនចំនួន2ដុល្លារអាមេរិកលើទូលេខបច្ចុប្បន្ន204ដុល្លារអាមេរិកហើយនឹងដាក់សំណើមួយចំនួននៅថ្ងៃទី19ខែកញ្ញាឆ្នាំ2024ខាងមុខនេះអង្គប្រជុំបានឯកភាពគ្នាកំណត់ការបរិច្ឆេទនៃកិច្ចប្រជុំត្រីភិគីចុងក្រោយដើម្បីកំណត់ប្រាក់ឈ្នួលអបបរមានៅថ្ងៃទី19ខែកញ្ញាឆ្នាំ2024ចាប់ពីម៉ោង 2:00 នាទីរសៀលរាយការណ៍ដូចខ្ញុំបាទពិសិដ្ឋស្នាដៃនារីខ្មែរសាឡនជាមួយនឹងអភិវឌ្ឍសេចក្តីស្រឡាញ់ទំនុកចិត្តព័ត៌មានជាតិអភិបាលខេត្តស្ទឹងត្រែងបានទទួលជួបសំណេះសំណាលនិងចុះហត្ថលេខាអនុស្សរណៈជាមួយលោកអគ្គនាយកប្រៃសណីយ៍កម្ពុជាលើសេវាចែកបញ្ញាដល់គោលដៅចុងក្រោយដើម្បីឆ្លើយតបនឹងគោលនយោបាយរបស់រាជរដ្ឋាភិបាលកម្ពុជាដែលជំរុញការផ្តល់សេវាសាធារណៈឲ្យកាន់តែល្អប្រសើរនិងជួយសម្រួលបន្ទុកចំណាយ
ពេលវេលាដល់ប្រជាពលរដ្ឋដែលមកទទួលសេវាសាធារណៈនៅរដ្ឋបាលខេត្តតាមរយៈអង្គភាពច្រកចិញ្ចូតតែមួយដោយប្រិសិនីកម្ពុជានិងរដ្ឋបាលខេត្តស្ទឹងត្រែងបានយល់ព្រមបង្កើតអនុស្សរណៈយោគយល់ដើម្បីសហការក្នុងការផ្តល់សេវាប្រិសិនីសេវាចែកបញ្ញាដល់គោដៅចុងក្រោយដល់ប្រជាពលរដ្ឋដែលមានតម្រូវការក្នុងការប្រើប្រាស់សេវាបញ្ញារបស់ប្រិសិនីកម្ពុជាការសំណេះសំណាលរវាងលោកថេងសំវិសុទ្ធអគ្គនាយកប្រិសិនីកម្ពុជានិងលោកសសុពុត្រាអភិបាលនៃគណៈអភិបាលខេត្តនាព្រឹកថ្ងៃទី13ខែកញ្ញាឆ្នាំ2024នៅសាលាខេត្តស្រឹងត្រែងក្នុងឱកាសនោះលោកអភិបាលខេត្តបានគាំទ្រទាំងស្រុងនៅការចុះអនុស្សរណៈនេះក្នុងគោលបំណងកិច្ចសហប្រតិបត្តិការសេវាប្រិសិនីនៅឯកសាររដ្ឋបាលពីរដ្ឋបាលខេត្តតាមរយៈអង្គភាពចិញ្ចូលតែមួយរបស់ខេត្តដើម្បីផ្ដល់ជូនប្រជាពលរដ្ឋរវាងរដ្ឋបាលខេត្តនិងប្រិសិនីកម្ពុជាអនុស្សរណៈនៃការយោគយល់គ្នានេះមានវិសាលភាពអនុវត្តចំពោះតែកិច្ចសហប្រតិបត្តិការក្នុងការផ្តល់សេវាប្រិសិនីជូនប្រជាពលរដ្ឋដែលមកទទួលសេវាសាធារណៈពីច្រកចេញចូលតែមួយរបស់ខេត្តតាមការស្ម័គ្រចិត្តរបស់អតិថិជនតែប៉ុណ្ណោះសូមគូបញ្ជាក់ផងដែរថានៅក្នុងឱកាសសំណេះសំណាលដើម្បីសូមការគាំទ្រពីលោកអភិបាលខេត្តប្រិសិនីកម្ពុជាបានចុះហត្ថលេខាលើអនុស្សរណៈយោគយល់គ្នាជាមួយរដ្ឋបាលខេត្តនិងចុះហត្ថលេខាលើអនុស្សរណៈយោគយល់គ្នាជាមួយរដ្ឋបាលក្រុងស្ទឹងត្រែងអេរីកាពីខ្ញុំបាទសុផាផ្ទះវត្តគោមានសេវាកម្មដូចជាបន្ទប់ស្នាក់នៅទំនើបបម្រើសេវាម្ហូបពេលព្រឹកពេលថ្ងៃត្រង់ពេលល្ងាចម្ហូបខ្មែរអាស៊ីនិងអឺរ៉ុបមានអាងហែលទឹកម៉ាស្សានិងមានរៀបចំកម្មវិធីអាហារពិសេសសម្រាប់គូស្វាមីភរិយាថ្មីក្រេបទឹកឃ្មុំទទួលទានស្រាសំប៉ាញនាថ្ងៃរៀបលិចនៅវាលស្រែបដិសណ្ឋារកិច្ចគ្រប់អតិថិជនចម្រុះជាតិសាសន៍មានអាស័យដ្ឋានផ្ទះលេខ221ភូមិបុរាណនៃភូមិវត្តគោក្រុងខេត្តបាត់ដំបងលេខទូរស័ព្ទ0775557777ព័ត៌មានអន្តរជាតិឈូទីហ្វុងប៊ីប៊ីនកាបានបោកបក់ចូលដីគោកនៅប្រទេសចិនយោងតាមការព្យាករណ៍ចុងក្រោយរបស់ទីភ្នាក់ងារឧតុនិយមជាតិរបស់ប្រទេសចិនព្យុះទីហ្វុងប៊ីប៊ីនកាព្យុះនេះត្រូវបានព្យាករណ៍ថានឹងពង្រឹងដល់កម្រិតនៃព្យុះសង្ឃរាអាចបោកបក់មកលើខេត្តឆ្នេរសមុទ្រភាគខាងកើតនៃប្រទេសយោងតាមការព្យាករណ៍ចុងក្រោយនៅព្រឹកថ្ងៃទី12ខែកញ្ញាពីមជ្ឈមណ្ឌលឧតុនិយមជាតិចិនព្យុះប៊ីប៊ីនកាដែលជាព្យុះទី13របស់ប្រទេសក្នុងឆ្នាំនេះកំពុងរំកិលទៅទិសខាងលិចទៅទិសពាយ័ព្យក្នុងល្បឿន20ដល់25គីឡូម៉ែត្រក្នុង1ម៉ោងនិងកំពុងកើនឡើងខ្លាំងកម្លាំងខ្យល់អតិបរមានៅជិតចំណុចកណ្ដាលបច្ចុប្បន្នគឺកម្រិត10ដែលមានកម្មរង្វង់កម្រិត10ពី60ទៅ100គីឡូម៉ែត្រក្នុង1ម៉ោងនៅយប់ថ្ងៃទី14ខែកញ្ញាព្យុះនេះនឹងរំកិលចូលទៅក្នុងដែនទឹកភាគខាងកើតនៃសមុទ្រចិនខាងត្បូងបន្ទាប់មកនឹងបោកបក់មកលើឆ្នេរសមុទ្រពីជើជៀងទៅភាគខាងជើងហ្វូជៀនភាគខាងកើតប្រទេសចិននៅព្រឹកថ្ងៃទី16ខែកញ្ញាក្នុងកម្រិតព្យុះឬព្យុះខ្លាំងពោលគឺកម្រិត13ដល់14ដោយសារឥទ្ធិពលនៃព្យុះនេះចាប់ពីថ្ងៃទី16ដល់ថ្ងៃទី17ខែកញ្ញាខេត្តជើជៀងនិងហ្វូជៀននឹងមានភ្លៀងធ្លាក់ខ្លាំងកន្លងមកយោងតាមរដ្ឋបាលសេវាកម្មបរិយាកាសភូមិសាស្ត្រនិងតារាសាស្ត្រហ្វីលីពីនព្យុះត្រូពិចប៊ីប៊ីនកាបានបង្កើតឡើងនៅថ្ងៃទី10ខែកញ្ញាក្នុងមហាសមុទ្រប៉ាស៊ីហ្វិកខាងលិច
ហើយត្រូវបានគេរំពឹងថានឹងកើនឡើងនៅពេលវាផ្លាស់ទីឈ្មោះទៅភាគពាយ័ព្យការព្យាកររបស់ទីភ្នាក់ងារនេះក៏បាននិយាយផងដែរថាព្យុះប៊ីមិនកាអាចឈានដល់កម្រិតខ្យល់ព្យុះនៅរុស្ស៊ីថ្ងៃទី12ខែកញ្ញាដូច្នេះតាមការព្យាករខាងលើព្យុះប៊ីមិនកាទំនងជាមិនអាចវាលុកដោយផ្ទាល់នៅក្នុងប្រទេសវៀតណាមនោះទេទោះជាយ៉ាងណាក៏ដោយការវិវត្តរបស់ព្យុះនៅតែត្រូវបានតាមដានយ៉ាងដិតដល់ដើម្បីមានការព្យាករទាន់ពេលវេលាបន្ថែមទៀតអំពីផលប៉ះពាល់ដែលអាចកើតមានរាយការណ៍ដូចខ្ញុំបាទពិសិដ្ឋផែនស៊ីជាប្រភេទម្សៅផាត់នាំចូលពីប្រទេសអ៊ីតាលីម៉ាត់ល្អជាងម្សៅធម្មតាដល់ទៅ2ដងត្រឹមតែ10មីក្រុងផលិតនៅរោងចក្រលំដាប់ទី1លើពិភពលោកមាន UV ការពារកម្ដៅថ្ងៃមិនធ្វើឲ្យឡើងរោលកន្ទួលរមាស់ធ្វើឲ្យផ្ទៃមុខម៉ាត់រលោងម៉ាត់ខៃបែបធម្មជាតិធន់នឹងទឹកនិងញើសទោះត្រូវទឹកក៏មិនមានបញ្ហាជួយបិទបាំងស្នាមមិនឲ្យកកមិនប្រតាមិនឡើងខ្លាញ់ព័ត៌មានអន្តរជាតិជាលើកទី1ដែរកូរ៉េហិងជើងបញ្ចេញរូបភាពរោងចក្រចម្រាញ់សារធាតុអុយរ៉ាញូមសារព័ត៌មានរយទ័របានផ្សាយថាកូរ៉េហិងជើងនៅថ្ងៃសុក្រទី13ខែកញ្ញាបានចេញផ្សាយរូបភាពរោងចក្រចម្រាញ់សារធាតុអុយរ៉ាញូមមួយកន្លែងជាលើដំបូងបំផុតអំឡុងដំណើរទស្សនកិច្ចរបស់លោកគីមជុងអ៊ុនដែលបានអំពាវនាវឲ្យផលិតម៉ាស៊ីន Centrifuges ថ្មីថ្មីដើម្បីបង្កើនការចម្រាញ់សារធាតុអុយរ៉ាញូមសម្រាប់ផលិតគ្រាប់បែកនុយក្លេអ៊ែររូបភាពរោងចក្រចម្រាញ់សារធាតុអុយរ៉ាញូមខាងលើត្រូវបានចេញផ្សាយដោយប្រព័ន្ធផ្សព្វផ្សាយរដ្ឋកូរ៉េហិងជើង KCNA ដែលបង្ហាញពីសកម្មភាពលោកគីមជុងអ៊ុនចុះត្រួតពិនិត្យម៉ាស៊ីន Centrifuges ដែលជាម៉ាស៊ីនដើរតួនាទីយ៉ាងសំខាន់ក្នុងការចម្រាញ់សារធាតុអុយរ៉ាញូម KCNA មិនបានបញ្ជាក់ឲ្យដឹងថាដំណើរទស្សនកិច្ចរបស់លោកគីមធ្វើឡើងនៅពេលណាហើយក៏មិនបានបង្ហាញពីទីតាំងរោងចក្រចម្រាញ់សារធាតុអុយរ៉ាញូមនោះដែរប៉ុន្តែតាមប្រព័ន្ធផ្សព្វផ្សាយរដ្ឋកូរ៉េហិងជើងមួយនេះលោកគីមជុងអ៊ុនបានជំរុញឲ្យកម្មករប្រឹងប្រែងផលិតបន្ថែមនៅសម្ភារៈសម្រាប់ផលិតអាវុធនុយក្លេអ៊ែរដោយនិយាយថាឃ្លាំងអាវុធនុយក្លេអ៊ែរគឺជាមធ្យោបាយដ៏សំខាន់បំផុតដើម្បីប្រឈមមុខនឹងការគំរាមកំហែងពីសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តរបស់អាមេរិកសេចក្តីរាយការណ៍ពីដំណើរទស្សនកិច្ចរបស់លោកគីមជុងអ៊ុនទៅកាន់រោងចក្រចម្រាញ់សារធាតុអុយរ៉ាញូមអមជាមួយការចេញផ្សាយរូបភាពបែបនេះគឺកម្រជាទីបំផុតគណៈកម្មាធិការនុយក្លេអ៊ែររបស់ទីក្រុងព្យុងយ៉ាងត្រូវបានហាមឃាត់នៅក្រោមដំណោះស្រាយជាច្រើនរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិរាយការណ៍ដោយខ្ញុំបាទពិសិដ្ឋតាមបីទទួលបានព័ត៌មានថ្មីៗចុងក្រោយតោះហេតុការណ៍នឹងច្បាស់លាស់នៅព័ត៌មានជាតិនិងអន្តរជាតិដោយផ្ទាល់ទៅកាន់ទូរស័ព្ទដៃរបស់លោកអ្នកដោយគ្រាន់តែវាយពាក្យ Nokor Dragon New នៅលើ App Store សម្រាប់ទូរស័ព្ទ iPhone និងនៅលើ Play Store សម្រាប់ទូរស័ព្ទ Android បន្ទាប់មកធ្វើការ Download ជាការស្រេច